100ថ្ងៃទៀតក៏ចិត្តមកដល់ពេលកាន់តែខ្លីមែនតើហើយបើគិតទៅគ្រាន់តែបិទភ្នែកបើកភ្នែកក៏ដល់ថ្ងៃប្រឡងបាត់ហើយអញ្ចឹងសម្រាប់អ្នកដែលត្រៀមប្រឡងបាក់ឌុបឆ្នាំ2025ខាងមុខនេះហើយកំពុងតែស្វែងរកនៅថ្នាក់បំពន់បន្ថែមថ្នាក់អនឡាញឬក៏ការសិក្សាពីចម្ងាយអ្នកទាំងអស់គ្នាអាចចុះឈ្មោះចូលរៀនជាមួយនឹងសាលា e-school Cambodia បានហើយឥឡូវនេះខាងសាលាក៏បើកបង្រៀននៅវគ្គសិក្សាថ្មីគឺកញ្ចប់វិញ្ញាសាពិសេសដែលត្រៀមប្រឡងបាក់ឌុបឆ្នាំ2025ហើយការសិក្សាតាមរយៈការ live ផ្ទាល់នៅក្នុង app Zoom ជាមួយនឹងសាស្ត្រាចារ្យល្បីៗដោយដែលអ្នកទាំងអស់គ្នាធ្លាប់បានដឹងហើយថា e-school គឺជាសាលាដែលមានស្តង់ដារនៅក្នុងការបង្រៀនសិស្សផងដែរមកឥឡូវខ្ញុំនឹងនិយាយអំពីអត្ថប្រយោជន៍ដែលអ្នកទាំងអស់គ្នាទទួលបានពីកញ្ចប់វិញ្ញាសាពិសេសត្រៀមប្រឡងបាក់ឌុបឆ្នាំ2025នេះដំបូងគឺបានសិក្សាជាមួយនឹងសាស្ត្រាចារ្យល្បីៗរួមមានសាស្ត្រាចារ្យជ័យថាវីសាស្ត្រាចារ្យនាងបូសាស្ត្រាចារ្យឡុងសារិនសាស្ត្រាចារ្យទៀងប៉ាងសាស្ត្រាចារ្យធូផននិងសាស្ត្រាចារ្យមេភិរុនដែលពួកគាត់សុទ្ធសឹងតែជាអ្នកមានបទពិសោធន៍ជាច្រើនឆ្នាំហើយមានជំនាញនៅក្នុងការបង្រៀនយ៉ាងច្បាស់លាស់ដើម្បីឲ្យយើងឆាប់ចេះនៅវិញ្ញាសាទាំងអស់នោះវិញ្ញាសាទាំងអស់នោះផងដែរគឺសុទ្ធសឹងតែវិញ្ញាសាដែលចំចំគោលដៅក្នុងការត្រៀមប្រឡងបាក់ឌុបការសិក្សានេះគឺតម្រូវឲ្យអ្នកទាំងអស់គ្នារៀនតាម app Zoom ជាមួយនឹងសាស្ត្រាចារ្យហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មិនទាន់ត្រង់ចំណុចណាអ្នកទាំងអស់គ្នាអាចសួរភ្លាមៗបានតែម្ដងជាពិសេសនោះបើសិនជាអ្នកទាំងអស់គ្នាកំពុងតែស្វែងសិក្សាហើយភ្លេចនៅអ្វីដែលអ្នកទាំងអស់គ្នាបានរៀននៅក្នុង live គឺខាងសាលាក៏បាន record ទុកជូនអ្នកទាំងអស់គ្នាពេលធ្វើលំហាត់សុខសុខក៏ឆ្ងល់អញ្ចឹងខាងសាលាក៏មានគ្រប់តាមមុខវិជ្ជាដើម្បីសួរសំណួរនិងមានលំហាត់ឲ្យធ្វើជារៀងរាល់ថ្ងៃដើម្បីពង្រឹងនូវសមត្ថភាពសិស្សផងដែរអ្វីដែលកាន់តែពិសេសនោះគឺអ្នកទាំងអស់គ្នាអាចទទួលបាននូវគន្លឹះនៅក្នុងការរៀនត្រៀមនៅ PSAT តេស្តបើអ្នកទាំងអស់គ្នាខិតខំប្រឹងប្រែងរៀនសូត្រយកចិត្តទុកដាក់នៅក្នុងការរៀនណាខាងសាលាធានាថាអ្នកទាំងអស់គ្នានឹងជាប់100%មកប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាប្រឡងធ្លាក់ខាងសាលាក៏នឹងសងវិញនៅ100%មកឲ្យយើងវិញបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍នៅក្នុងការចុះឈ្មោះចូលរៀនឆាប់រួសរាន់ឡើងអ្នកទាំងអស់គ្នាពីព្រោះអីខាងសាលាក៏មាន promotion ពិសេសដែលនៅក្នុងកញ្ចប់វិញ្ញាសាពិសេសហ្នឹងគឺមាន6មុខតម្លៃពេញគឺ400ដុល្លារប៉ុន្តែឥឡូវហ្នឹងគឺគាត់បញ្ចុះនៅសល់តែ200ដុល្លារតែប៉ុណ្ណោះតែសម្រាប់តែ100នាក់ដំបូងឯងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ចុះឈ្មោះចូលរៀនអ្នកទាំងអស់គ្នាអាចចុច link នៅក្នុង description របស់ខ្ញុំឬក៏មានចម្ងល់អីផ្សេងផ្សេងៗអ្នកទាំងអស់គ្នាអាច chat ទៅ page eSchool Cambodia ផ្ទាល់បាន។ សម្រាប់បងប្អូនដែលកំពុងត្រៀមខ្លួនប្រឡងបាក់ឌុបនៅថ្ងៃទី18សីហា2025នេះចុះឈ្មោះសិក្សាថ្នាក់វិញ្ញាសាពិសេសត្រៀមប្រឡងបាក់ឌុបឆ្នាំ2025និងទទួលបានការផ្ដល់ជូនតម្លៃកាន់តែពិសេសពី400ដុល្លារមកនៅត្រឹមតែ200ដុល្លារប៉ុណ្ណោះចុះឈ្មោះភ្លាមសិក្សាបានភ្លាមភ្លាមចុះឈ្មោះថ្ងៃនេះសិក្សារហូតដល់ថ្ងៃប្រឡងបាក់ឌុបរួសរាន់ឡើងការផ្ដល់ជូននេះត្រឹមតែ100នាក់ប៉ុណ្ណោះចុះឈ្មោះហើយប្រឡងមិនជាប់ធានាជូនថវិកាវិញ100%។